អត្ថប្រយោជន៍របស់ប្រេងដូង1ប្រេងដូងសម្បូរដោយសារធាតុខ្លាញ់ឆ្អែតប្រវែងមធ្យមដែលសារធាតុទាំងនោះសម្បូរក្នុងទឹកដោះម្ដាយដែលជួយការពារអ្នកមិនឲ្យឆ្លងមេរោគគ្រប់ប្រភេទកុំឲ្យឆាប់ចាស់និងកុំឲ្យកើតជំងឺរ៉ាំរ៉ៃសារធាតុទាំងនោះជួយសម្លាប់មេរោគដូចជាមេរោគផ្ដាសាយមេរោគផ្សេងៗបាក់តេរីសត្វសត្វល្អិតព្រូននិងតេញ៉ាលើពីនេះប្រេងដូងជួយរំលាយអាហារឲ្យបានល្អជួយបញ្ជ្រាបអាហារនិងអាហារបំប៉នឬថ្នាំផ្សេងៗឲ្យបានល្អដូច្នេះប្រេងដូងល្អសម្រាប់អ្នកដែលមានជំងឺក្រពះពោះវៀនរ៉ាំរ៉ៃគ្រប់ប្រភេទអ្នកខ្វះអាហារបំប៉ននិងអ្នកប្រើប្រាស់ថ្នាំកែរោគរ៉ាំរ៉ៃគ្រប់ប្រភេទដូចជាថ្នាំទឹកនោមផ្អែមនិងថ្នាំលើឈាមជាដើមឡាក់2ប្រេងដូងចិញ្ចឹមបីបាច់ថែរក្សានៅប្រព័ន្ធការពាររាងកាយរបស់អ្នកឲ្យកាន់តែរីកធំធាត់និងខ្លាំងក្លាពីមួយថ្ងៃទៅមួយថ្ងៃប្រព័ន្ធការពាររាងកាយជាអ្នកគ្រប់ស្កាត់មិនឲ្យអ្នកឈឺប្រយុទ្ធប្រឆាំងនឹងមេរោគទាំងឡាយជាតិពុលទាំងឡាយដែលជ្រាបចូលក្នុងរាងកាយអ្នកជាប្រចាំរីឯការខូចខាតទាំងឡាយដែលបានកើតឡើងដោយសារមេរោគនិងជាតិពុលទាំងនោះត្រូវបានជួសជុលឡើងវិញដោយប្រព័ន្ធការពាររាងកាយដូច្នេះប្រេងដូងការពារអ្នកកុំឲ្យឈឺនិងកុំឲ្យកើតជំងឺរ៉ាំរ៉ៃ3. ប្រេងដូងជាប្រភពថាមពលវាជាប្រេងឥន្ធនៈសម្រាប់រាងកាយអ្នកប្រេងដូងជ្រាបដល់ក្នុងថ្លើមផ្ទាល់រួចត្រូវបានផលិតទៅជាថាមពលចិញ្ចឹមរាងកាយអ្នកគ្រប់ផ្នែកដូច្នេះប្រេងដូងល្អសម្រាប់អ្នកអស់កម្លាំងហិតល្ហៃជាប្រចាំល្អសម្រាប់អ្នកភ្លេចភ្លាំងច្រើនអ្នកដែលផ្ដោតអារម្មណ៍លើការងារមិនសូវបានល្អខួរក្បាលមានដំណើរការយឺតឧស្សាហ៍វិលមុខល្អសម្រាប់អ្នកលើសទម្ងន់អ្នកធាត់អ្នកដែលចង់ស្រកទម្ងន់នឹងដើម្បីទប់មិនសូវឲ្យឃ្លានឬកុំឲ្យញ៉ាំអាហារច្រើនពេកប្រេងដូងល្អសម្រាប់អ្នកជំងឺទឹកនោមផ្អែមដែលលើសស្ករខ្លាំងតែនៅហេវហត់គ្មានកម្លាំងប្រេងដូងល្អសម្រាប់អ្នកជំងឺរ៉ាំរ៉ៃគ្រប់ប្រភេទដូចជាជំងឺរលាកសន្លាក់រ៉ាំរ៉ៃលើសឈាមទឹកនោមផ្អែមលើសជាតិខ្លាញ់ឡាក់4ប្រេងដូងជួយបេះដូងនិងខួរក្បាលឲ្យបំពេញតួនាទីបានល្អជាមុនធ្វើឲ្យគំនិតប្រាជ្ញាភ្លឺថ្លារហ័សរហួនមិនភ្លេចមុខភ្លេចក្រោយមិនល្ងង់និងមិនចេះខុស5ប្រេងដូងជួយស្បែកឲ្យមានសំណើមទន់រលោងមិនងាយមានកន្ទួលរមាស់ឬអាឡែកស៊ីស្បែកស្បែកក្មេងជាវ័យសក់និងក្រចកក៏មានសុខភាពល្អរបៀបចម្រាញ់ប្រេងដូងរបៀបដែលចម្រាញ់ប្រេងដូងល្អជាងគេគឺត្រូវយកដូងទុំមកច្របាច់យកខ្ទិះដើមគ្របទុករយៈពេល48ម៉ោងដួសយកប្រេងថ្លាថ្លាមកលើចម្រោះឲ្យអស់កម្ទេចកម្ទីកម្ដៅប្រេងតិចៗប្រមាណ25អង្សាសេការកម្ដៅត្រូវប្រុងប្រយ័ត្នកុំឲ្យលើសពីនេះព្រោះវាធ្វើឲ្យខូចគុណភាពប្រេងការកម្ដៅប្រេងតិចៗនេះគឺដើម្បីរំលាយនៅអង់ស៊ីមរបស់ប្រេងដូងដែលធ្វើប្រតិកម្មជាមួយនឹងសំណើមបរិយាកាសដែលបង្កឲ្យខូចគុណភាពរបស់ប្រេងដូងពេលណាប្រេងដូងរបស់អ្នកមានពណ៌លឿងស្រាលដោយការអំពើវាជាប្រេងខូចគុណភាពចំណែកប្រេងដែលល្អគឺរាងថ្លាដូចកញ្ចក់ចំពោះរបៀបប្រើលោកអ្នកអាចប្រើនៅក្នុងការចម្អិនដូចជាឆាចៀនញាំឬញ៉ាំស្រស់តែម្ដងមុនអាហារឬក្រោយអាហារក៏បានទទួលទានមុនអាហារកន្លះម៉ោងអាចកាត់បន្ថយការឃ្លាននិងការញ៉ាំច្រើនសម្រាប់មនុស្សចាស់ដែលអស់កម្លាំងរ៉ាំរ៉ៃឬមានជំងឺរ៉ាំរ៉ៃគ្រប់ប្រភេទឧស្សាហ៍ភ្លេចច្រើនអាចប្រើ3ទៅ4ស្លាបព្រាបាយក្នុងមួយថ្ងៃសម្រាប់អ្នកចង់ការពារជំងឺរ៉ាំរ៉ៃឬអ្នកភ្លេចច្រើនលោកអ្នកអាចប្រើប្រមាណ2ស្លាបព្រាបាយក្នុងមួយថ្ងៃសម្រាប់អ្នកលើសទម្ងន់លើសជាតិស្ករមានស្ករខ្វះស្ករឬកើតជំងឺធាត់អាចប្រើពី2ទៅ3ស្លាបព្រាបាយក្នុងមួយថ្ងៃប្រសិនបើលោកអ្នកចង់ជ្រាបច្បាស់លោកអ្នកអាចពិគ្រោះជាមួយនឹងវេជ្ជបណ្ឌិតដើម្បីទទួលបានវេជ្ជបញ្ជាក្នុងការប្រើប្រាស់ប្រេងដូងឲ្យសមស្របតាមលក្ខខណ្ឌសុខភាពរបស់អ្នក។